ល្ងាចនេះព្រីងដើរតាមម្នាក់ឯងកាត់តាមផ្លូវសែនស្ងាត់ជ្រងំរំពេចនោះគេបានជួបនឹងដូនចាស់ម្នាក់ដែលកំពុងទូលល្អីចេះដើរចេញពីក្នុងព្រៃអើយធ្ងន់ណាស់ចៅអើយឈប់សិនជួយយាយបន្តិចបានទេចៅយាយយាយមានកោអ្វីឲ្យខ្ញុំជួយសូមប្រាប់មកចោះចៅអាចៅឯងជួយទូលចេកឲ្យយាយពាក់កណ្ដាលបានទេចៅយាយហត់ណាស់ផ្ទះយាយនៅមិនឆ្ងាយទេដើរតែបន្តិចទៅដល់ហើយបាទមិនអីទេយាយចាំចៅជួយទូលចេកទាំងអស់នេះក៏បានយាយនាំផ្លូវចៅទៅចាំចៅទូលដើរតាមក្រោយចាអរគុណហើយចៅប្រុសព្រីងក៏ជួយទូលចេកយាយចាស់រហូតទៅដល់ផ្ទះដល់ហើយចៅដល់ហើយចៅឯងដាក់នៅលើក្រេនេះចោះយាយអរគុណហើយណាចៅបាទមិនអីទេយាយចៅរីករាយនឹងជួយជានិច្ចណែចៅយាយឲ្យចេកទុំមួយស្និតចៅយកទៅហូបទៅណាអត់ទេយាយចៅមិនយកទេចៅជួយយាយដោយចិត្តស្មោះមិនបានរំពឹងចង់បានផលតបស្នងអ្វីទេយាយដឹងហើយតែនេះជាទឹកចិត្តរបស់យាយចៅទទួលយកទៅបើចៅមិនយកទេយាយខឹងហើយក៏បានចៅទទួលយកក៏បានចៅអរគុណហើយណាយាយបើអញ្ចឹងចៅសូមលាយាយទៅផ្ទះសិនហើយចាទៅចុះចៅសុខសប្បាយព្រីងក៏ដើរចេញពីផ្ទះយាយនួនដើរមកកាត់តាមមុខផ្ទះម្ទេអេព្រីងឯងមកពីខាងណាហ្នឹងខ្ញុំមើលតើឯងញញឹមរហូតហើយមានកាន់ចេកទុំនៅក្នុងដៃទៀតអូចេកនេះគឺយាយនួននៅចុងភូមិគាត់ឲ្យមកគ្នាដោយសារគ្នាបានជួយទូលចេកឲ្យគាត់ណេះម្ទេសឯងយកខ្លះទុកហូបទៅល្អហើយបើអញ្ចឹងមែននោះឲ្យមកអញ្ចឹងអូបើអញ្ចឹងគ្នាត្រឡប់ទៅផ្ទះហើយណាសម្លាញ់លាសិនហើយអរគុណហើយព្រីងសុខសប្បាយតាមផ្លូវព្រីងចេញពីផ្ទះម្ទេសរួចហើយគេបានយកចេកនៅសល់ទៅចែកឲ្យស្វាយត្របែកអំពិលនិងគូលែនហើយក៏បានប្រាប់ពីមូលហេតុដែលគេទទួលបានចេកនោះព្រឹកស្អែកឡើងជ័យនួនកំពុងទូលល្អីចេកចេញពីចំការក្នុងព្រៃអើយថ្ងៃនេះចេកច្រើនជាងរាល់ដងទៀតអើយធ្ងន់ខ្លាំងណាស់ធ្វើយ៉ាងម៉េចអញ្ចេះខ្ញុំអើយអត់មានអ្នកណាដើរកាត់ផ្លូវនេះសោះរំពេចនោះម្ទេសស្វាយគូលែនត្របែកនិងអំពិលក៏រត់សំដៅមករកយាយនួនយាយយាយចាំចៅជួយទូលចេកយាយទៅដល់ផ្ទះណាមែនហើយយាយចាំខ្ញុំជួយទូលដែរអូបានអញ្ចឹងល្អហើយយាយកំពុងតែធ្ងន់ផងចៅអើយណែចៅជួយទូលម្នាក់បន្តិចទៅផ្ទះយាយនៅមិនឆ្ងាយទេបានអញ្ចឹងយាយបែងចែកទៅចាប់ខ្ញុំទូលឲ្យដល់កម្មចដៅផ្ទះយាយតែម្ដងមិនអីទេយាយយាយចេញទៅមុនចោះម្ទេសទូលចេកដើរក្រោយគេបង្អស់គេទូលចេកបណ្ដើរលួចហូបបណ្ដើរតែប៉ុណ្ណេះឆ្ងាញ់មាត់ទៀតហើយអត់មានអ្នកណាដឹងរឿងនេះទេយាយអរគុណចៅចៅហើយដែលខំចំណាយកម្លាំងនឹងពេលវេលាមកជួយជញ្ជូនចេកឲ្យយាយ3ថ្ងៃមកនេះនេះជាទឹកចិត្តបន្តិចបន្តួចរបស់យាយយាយឲ្យចេកទៅចៅចៅម្នាក់3ស្និតអ្នកស្វាយគូលែនត្របែកអំពិល
មកយកចេកទៅចៅចាអរគុណហើយយាយខ្ញុំសប្បាយចិត្តណាស់អរគុណយាយអេហើយចុះឯណាចំណៃរបស់ខ្ញុំមិនក៏យាយចែកឲ្យតែពួកគេហើយចុះខ្ញុំស្វាយគូលេនត្របែកនិងអំពិលបានខិតខំប្រឹងប្រែងជួយយាយដូច្នេះពួកគេស័ក្តិសមនឹងទទួលបានផលល្អបែបនេះហើយហើយចុះខ្ញុំហេតុអីក៏យាយមិនចែកឲ្យខ្ញុំផងឯងនៅមានមុខហ៊ានមកទៀមទាចំណាយទៀតឬណែមកទេឯងបានលួចហូបចេករបស់យាយ3ថ្ងៃជាប់គ្នាកុំស្មានថាយាយមិនដឹងឲ្យសោះមិនអាចទេមិនក៏ទៅជីអញ្ចឹងមិនក៏យាយដឹងរឿងនេះមិនក៏យាយដឹងមែនទេព្រោះមុនពេលយាយបាញ់ចែកចេកឲ្យទៅពួកចៅទូលយាយបានរាប់ចំនួនរួចស្រេចទៅហើយអ្នកផ្សេងជាជូនចេកមកដល់ផ្ទះគ្រប់ចំនួនតែចេកដែលឯងទូលគឺបាត់រហូតឯងលួចហូបចេកយាយ3ថ្ងៃហើយដូច្នេះឯងគ្មានសិទ្ធិមកទៀមទាចំណែកទេមកទេអើយមិនក៏ឯងផ្ដេសផ្ដាស់យ៉ាងនេះខ្ញុំខុសហើយយាយខ្ញុំពិតជាដឹងខុសហើយសុំយាយកុំប្រកាន់ខឹងនឹងខ្ញុំអីយាយមិនខឹងឯងទេតែឯងត្រូវដឹងធ្វើជាមនុស្សកំលោភលន់ចង់បានរបស់គេពេកព្រោះថាភាពលោភលន់វាជាបច្ច័យនាំទៅរកសេចក្តីវិនាសឯងកុំធ្វើបែបនេះទៀតខ្ញុំដឹងហើយយាយខ្ញុំសន្យាថាខ្ញុំមិនធ្វើអញ្ចឹងទៀតទេភាពស្មោះត្រង់តែងនាំទៅរកសេចក្តីចម្រើនភាពលោភលន់តែងនាំទៅរកសេចក្តីវិនាសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន